ានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសង្ខេប3ក៏ប៉ុន្តែមានត្រើនបណ្ដាញាសង្ខេប3ទី1គឺប្រពន្ធម្ដាយដែលផ្ដាល់ឲ្យជីវិតដល់ឲ្យជីវិតដល់យើងទាំងគ្នាជីវិតនេះមានតម្លៃណាបងជីវិតនេះមានតម្លៃណាអត់មានស្អីនៅក្នុងលោកនេះមានតម្លៃជាជីវិតរបស់យើងទេអ្នកណាឲ្យរួយបណ្ណាឲ្យមាសបណ្ណាឲ្យប្រាក់បណ្ណាយកមកទិញជីវិតរបស់យើងគឺมันអាចគឺយើងមិនអាចលក់បានទេក៏មកលៀន2លៀន3លៀនដុល្លារ4 5លៀនដុល្លារមក40 50ដុល្លារហើយម្ល៉េះយើងមិនអាចដូរនៅជីវិតរបស់យើងសុចិត្តស្ងាត់អ្វីលើប៉ុណ្ណឹងទេមានថាជីវិតរបស់យើងថ្លៃជាមួយនឹងទៀតប៉ុន្តែជីវិតរបស់យើងនេះបានមកអំពីណាបានមកអំពីបកាយឪពុកជាអ្នកឲ្យយើងនេះគុណតម្លៃទី1សូមគុណប្រសិទ្ធគុណអរចិត្តតែបាត់សម្ពើថាគុណតម្លៃថាបរិបថាវេលាវេលាជាមានគុណពីព្រោះគាត់ជាលះឲ្យទាំងអោយជីវិតដល់យើងរបស់គ្នាទី1មួយទៀតការឧបត្ថម្ភគាំទ្រជាងការមកគឺអត់មានអីទាំងអស់ទៀតក៏មាននៅអាហូបមហោបង្ហាស្អីស្អីទេទៀតក៏មានសម្រាប់គោកចុកទៅមូលទៀតដែរអាហារនោះចំណីគ្រឿងរបស់របស់របស់នេះគឺប្រពុកម្ដាយរបស់យើងជាលះធានារ៉ាប្រូគឺជាលះដែលគ្រប់គ្រងរបស់ការទាំងអស់ត្រូវការឆ្នាំសម្រាប់ជាបាលោកត្រូវការផ្ទះសម្រាប់ឆ្នាំដល់អាស្រ័យត្រូវការអាហារនៅចំណីតាមពីទុតរួចមកគឺឪពុកម្ដាយជាឧបត្ថម្ភគាំទ្រអញ្ចឹងគឺមានន័យថាជីវិតរបស់យើងនេះក្រមការឧបត្ថម្ភគាំទ្រអំពីឪពុកម្ដាយរបស់យើងនេះក៏ការធ្វើគុណតម្លៃមួយដ៏ពិសេសគឺតម្លៃទី3គឺការផ្ដល់ឱកាសឲ្យកូនសិក្សារៀនសូត្រផ្សេងៗក៏មិនមែនអញ្ចឹងកូនបង្កើតគូមកសម្រាប់មកចូលមកប្រើគាត់ទេគាត់ឲ្យសិក្សាដល់ឱកាសឲ្យសិក្សាដល់ឱកាសឲ្យរៀនសូត្រដើម្បីឲ្យមានសមត្ថភាពអាចចិញ្ចឹមខ្លួនឯងបានហើយរស់នៅដោយខ្លួនឯងបានតែគុណតម្លៃរបស់ដើមនេះរបស់សង្កេតគឺ3ក៏គឺអត់បម្រើគោលជាលះឲ្យនៅជីវិតដល់យើងទាំងគ្នាដល់ឪពុកជាលះឧបត្ថម្ភគាំទ្ររបស់ខ្លួនយ៉ាងគឺសំលៀកបំពាក់អាហាររូបចំណីទៀតដាក់ទៅអាស្រ័យកិច្ចការបន្តផ្សេងផ្សេងនៅក្នុងការទី2ក្នុងការទី3គឺផ្ដល់ឲ្យសមត្ថភាពកិច្ចការសង្ឃាត់រៀនដល់យើងទាំងគ្នាជាលក្ខខណ្ឌសាមានក្រុមវិជ្ជាពលចារក្នុងណៃនៅចារណាទាំងថាមិនអធិប្បាយដោយខ្លួនឯងទេដល់ឱកាសនេះជួយញោមរីបតីសូត្រពាក់ព័ន្ធទៅនឹងការពិពណ៌នាអំពីគុណតម្លៃរបស់បរាយដោយតាមដល់បងសុភិនយ៉ាងមនុស្សខ្ញុំប្រកាសឡើងខ្ញុំសូមនៅគាត់កូនចៅដើម្បីសូមក្រុមតោះដល់ឪពុកម្ដាយខ្ញុំប្រកាសឡើងខ្ញុំសូមអង្គការថ្វាយបង្គំដល់ព្រះពុទ្ធជាទីសក្ការៈបូជានិងសូមអង្គការថ្វាយបង្គំដល់ព្រះអង្គយ៉ាងព្រះអង្គមហាទេចៅអធិការចៅនិងប្រធានរដ្ឋាភិបាលព្រះអង្គជាទីសក្ការៈនិងសូមជម្រាបសួរដល់លោកពូជាការគណៈកម្មការគ្រប់គ្រងគណៈក្រុមទាំងប្រពូលនីប្រធានតាមប៉ុនក្រុមយ៉ាងគ្រប់បរិស័ទទាំងអស់ដែលបាននិយាយមកគ្រប់គ្រងគ្នាក្នុងថ្ងៃនេះចា៎នឹងខ្ញុំប្រកាសឡើងខ្ញុំគឺសូមលោកបាទសមាគមបាទដូចតទៅបាទនៅអំសូមអរគុណលោកAh, oh, my God.
ទួអាយោបោផែនដីពាក្យសម្ដីប៉ះពាល់សតិអារម្មណ៍ព្រះខ្លះជាមិនខាន
ដោយអំណាចជាណេះរបស់យើងជាប្រជាជនយើងមិនបានមានសមត្ថភាពគ្រប់គ្រងខ្លួនរបស់យើងទៅពេញលេញបានទេបើគឺយើងត្រូវការក៏យើងត្រូវការមានថាពេលខ្លះយើងតែតែមានការស្ទង់ធំតែតែមានការភ្លៀងភ្លាត់ដោយប្រការណាមួយសំខាន់យើងសូមអរគុណប្រសិទ្ធិទាំងអស់ម្ដងចិត្តដើម្បីសូមខមាទោសជាមួយនឹងការសូត្ររបស់ញោមមនីបតីបន្តទៅបាត់ទៀតគឺបាត់សូមខមាទោសចំពោះមេត្តាមេត្តាទៅតាមលោកសុខសូមអរគុណតានីOh, no.
មោតនីសាធុសូមសម្រាប់ពុទ្ធគឺត្រូវផ្ែកគុំ8ដងដល់ព្រះសង្ឃ1ដល់2 3 4ហើយស្ដាប់ញោមកាគាត់ដល់ដល់សមាទុកហើយគេស្ដាប់ហើយបន្តចិត្តក៏ដែរដល់បន្តទៀតស្ដាប់ញោមកាហើយថាតាមញោមកាគាត់ស្បសុខសមាទុកហើយនឹងពេលពលរបស់របរដែលយើងបានរៀបចំឡើងក្នុងកាសនេះហើយជួយចំពោះប្រពន្ធប្ដីរបស់យើងរបស់ទេឬក៏បងសុំទេឥឡូវក៏ពេលនាំគណៈខ្ញុំបាទជាអាចារ្យនឹងដឹកនាំពលចៅក្នុងពេលនេះខ្ញុំសូមនិយាយស្នៅមហាកុសលរបស់ពលចៅក្នុងពេលនេះព្រះសម្មាសម្ពុទ្ធគ្រប់សំដីមកគឺថាពលចៅដែលបានធ្វើបុណ្យជូនឪពុកជូនម្ដាយនៅពេលពុកពេលដែលហៅថាបច្ច័យ4បាទព្រះថាស្មើនឹងធ្វើនឹងព្រះអរហន្តបាទស្មើនឹងព្រះអរហន្តធ្វើចំពោះព្រះសង្ឃយើងសពថ្ងៃនឹងបានស្មើបាទចំពោះពួកចៅបើហេតុដូច្នេះយើងខ្ញុំទាំងអស់គ្នាត្រូវគិតថាបើអញ្ចឹងយើងធ្វើបន់មួយនោះទៅសួរក៏នឹងបានបន់ដោយជាមួយពួកចៅគឺព្រោះពួកចៅធ្វើបន់ណាយចំពោះព្រះអរហន្តរបស់កូនចំពោះម្ដាយទៅព្រះអរហន្តរបស់កូនចំពោះតកូនចៅបកើតក្រៅពីនោះអត់មែនទេបាទអត់មែនទៅកូនចៅបកើតទេដោយព្រះអង្គសម្ដែងមកហើយចឹងទៅគ្រប់គ្រងសពគ្រប់នៅយ៉ាងឯចឹងហូតហើយហើយដូច្នេះសូមខ្ញុំសូមអនុមោទនាបងពីកូនដែលបានធ្វើគុណព្រះអរហន្តសូមអនុមោទនាដល់ហាក់សពរបស់នេះបាទមកស្មើគ្នាបាទខ្ញុំសូមអរគុណបាទហើយចាំថាតាខ្ញុំដូចតទៅយើងនៅតែសូមអរគុណផងដែរនឹងផ្លែគុំរួចហើយណាខ្ញុំចាំថាម្ដងយើងអោនព្រះអោនក្នុងអោនទីបាទបរទឹកលោកមេត្តាដូចដីតាគោអោនសេសាគោរពគុណគោអោនសេសាគោរពគុណព្រោះលោកទាំងពីរមានគុណធ្ងន់ព្រោះលោកទាំងពីរមានគុណធ្ងន់លើសលន់រងអ្វីព្រៀបពំបានលើសលន់រងអ្វីព្រៀបពំបានហើយលោកកូនសូមខមាទោសហើយលោកកូនសូមខមាទោសនៅអំពើកំហុសទាំងឡាយណាត្រៃកូនបានធ្វើត្រៃកូនបានធ្វើខុសគួងខុសគួងក៏លើមេត្តាដូចបីតាក៏លើមេត្តាដូចបីតាដោយកាយដោយកាយឬដោយវាចាឬដោយវាចាឬក៏ដោយចិត្តឬក៏ដោយចិត្តដោយចេតនាដីដោយចេតនាដីដោយអចេតនាដីដោយអចេតនាដីសូមលោកមេត្តាដូចបីតាសូមលោកមេត្តាដូចបីតាអត់នៅទោសទាំងឡាយនោះអត់នៅទោស
មានពីវេតាមអីមានពីវេអរណាគាត់នោះឡាយអរណាគាត់នោះឡាយអមកគុំណបីអងអរគុណគ្រូអរគុណតែខ្ញុំខ្ញុំទៅទីនេះគឺពេញធម៌ណាយកកម្មសិនក្នុងកម្មសិនកម្មចូលអរអង្គប្រថាអត់ហើយថាថាខ្ញុំទូទៅថោកទូម្ដាយរបបរបស់យើងបាទហើយចាំថាថាខ្ញុំរកទៅទៀតមកកលោកមេតានិងដីតាមកកលោកមេតាដូចជាកូនទាំងអស់គ្នាឡើងមកនៅបានឡើងមកនៅទេវភពទាំងឡាយនេះហើយយវភពទាំងឡាយនេះដែលជាផ្ទៃគួនបានតាមបីជាប្រយោជន៍តាមបីជាប្រយោជន៍តាមបីសេចក្តីសោកតាមបីសេចក្តីសោកដល់កូនប្រុសកូនស្រីដល់កូនប្រុសកូនស្រីតាមបីព្រៀងព្រៀងតាមបីព្រៀងព្រៀងទៅជាប្រការៈដល់ទីឡើយទៅជាប្រការៈដល់ទីឡើយឡៅចែកគពីពរបងពរបងបង្ការឲ្យពុទ្ធនៅបងពុទ្ធThank you.
ត្រៀមមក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 បាទនេះមកបងទី2ហើយខ្ញុំបាទប្រសាyou
បន្តទៀតបន្តទៀតបន្តថានេះអរគុណអរគុណបាទបាទតោទៀតហើយបាទតោទៀតព្រះសាបាទក្រុមបាទទូការទេទេបាទទេទូបានណាបាទនេះបានណាបាទអញ្ចឹងទៅខ្ញុំទៅសំខាន់ទៅបាយដល់ហើយបាយដល់អូយអត់1 2 3 4 5 6 7 8 9
យើងហើយគឺអ្នកដែលបានមានងារល្អបានពុទ្ធដល់អស់គឺពីទីរកតិទីអឺគាត់ទៅវិញគាត់ទៅវិញបានមានការអពុកតែនោះហើយបានគឺទីហកហើយមកជួយពូដែរតាមធ្វើហើយតាមណាពូដែរសាក់ទៅជឿកើតអត់ទេគឺគាត់ក៏និយាយគឺថាពូដែរបានធ្វើតាមនេះថាគោកឯកមកមាននេះបាននិយាយដឹងអស់ទៅគាត់របស់មុនប្រុសពិសីគាត់ស្ការគាត់មួយប្រុសពិសីគាត់ស្ការដល់គឺមានស្ដីសម្បីឲ្យប្រកខាងគោរពពុកគោរពវាដូចពុករបស់វាអត់និយាយយូរមកហើយបើនិយាយពីការរបស់វាមិនខុសពីគោលអរុគរបស់សត្វទេគឺគេទៅអស់គ្នាគឺគេចិត្តថាអោយម្លេះគេរត់អស់ថាគួរយើងរស់រស់តែរហូតតែសារគុណគេគេទៅថាគួរគួរគួរស្រែកទៅជួយដូចកូនរបស់តាអោគូស្នេហ៍គូរងយូរយូរគូរដែរព្រះវាវិញវិថាស្ដវិញយូរគូរទៅអំដងស្គាល់មកទៅរកគូរទៅមានទៅគូស្នេហ៍សូមអរគុណដែរគូសូមអរគុណដែរបាទសូមគុណចាំប្រសិទ្ធគុណដែរអ៊ីសេជួយទៅគុណសូមថ្ងៃមួយកាលយុវរាជាយើងសូមជាណាមកបងរាជគឺសូមជាតាគុណអរគុណទុំឯងតាជាណាមកសូមអរគុណតាគុណគុណសូមអរគុណសាធុសាធុអូហើយតែគាត់ណាគឺយុវរាជាណាមកសូមមកទៅបញ្ញាណាទៅអពុកណាមកតែហាក់ក៏មានគុណចិត្តមានដូចប្រភេទដែរអឡោគិតគោនៅបងដែលមានសុខភាពទៅតាមនេះគំហោះទាំងបានមកជាតាមដែលអត់ត្រង់ដែរសូមគុណដែរគុំពីការគុំពីអឡោគុំអកម្មណាស់ទាំងសុខខុសកម្មរបស់របស់អ្វីដែលកើតឡើងក្នុងវិទ្យាហោរបស់បច្ចុប្បន្នរបស់អ្នកសូមគុណចៅក្រោយពីគុណរបស់ចិត្តអាចសុខទៅទុកទុកជាមួយទីរបស់សាធុនេះដល់ជាញោមប្រុសដល់ជាញោមស្រីព្រះអង្គមកទៅគឺអេទៅវិញចែកចែកក្នុងផាត់ទីផាត់ទៅចែកវិភាគទឹកមកយ៉ាងមិនចែកដល់ចិត្តមកទៅទីបាទហើយអង្គសុខស្ថានីយ៍ថាអត់ចាតែអត់ហើយ
យើងក៏សូមអរគុណដល់គ្នាយើងដល់អរគុណយើងដល់គ្នាអរគុណដែរបាទពេលរបស់យើងតែព្រោះយើងចង់ចង់និយាយដល់យើងមិនស្រួលចង់និយាយដល់អ្នកជឿនេះអង្គហ៊ានទៅលើយើងអង្គព្រោះថាឯដូចជាពីអត់មួយហោះពីឋានលើនោះមានមានកន្លែងគឺជាក្តារតោនេះហើយ8ចង់ទៅមកយាយចេញពីសមាធិបងយាយដល់យើងយាយទៅរកខ្ញុំគឺការផ្លោកប្រមោគឺសារក៏អស់ពីចិត្តខ្ញុំគឺយាយហើយពេលលោកក៏ខ្ញុំលើកគ្រឹះនេះមិនទុកគ្រឹះយាយគឺជាសារក៏ថាពេលលើកក្នុងខ្ញុំថាលើកទេវតាមកពុះប្រោះព្រមខ្ញុំក៏ប្រតែមិនជាលើកជាជាការប្រសើររបស់ថាលោកយាយក៏សារទៅអ្នកមកសំពោសសម្បត្តិខ្លួនសាទរអរគុណបាទសាទរអូហើយពិធីសុំមកតោះហើយពិធីសុំជូនទៅធុបគឺដល់ទីចាប់ໄປដល់បាយពុំបាត់ទៅដល់ក៏ស្រាប់ពុំបាត់ទៅដល់រាជិយក៏មួយពីបាយក៏កិច្ចបន្តបងជើងកិច្ចមកសការសមាធិសិលប្រសាទរបស់សាស្ត្ររបស់ប្រាក់ហើយចង់ទៅដល់ខែយកទេសាអ៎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 បងតាអឺរបស់